បាទជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទច័ន្ទពិសីជាបេក្ខជនប្រឡង Idol ពលករកម្ពុជាដែលពាក់ស្លាកលេខ32រីករាយជាមួយនឹងខ្ញុំបាទបត់ប្រពន្ធរត់ចោលសូមកុំភ្លេចចូលរួមគាំទ្រផងណាThank you.
Mm-hmm.